ជាបងជួយបងធ្វើបែបនេះបងគិតថាអាចិន្តនាអាកុមារពឹងវាបាត់បងជីវិតអស់ហើយហើយដូច្នេះហើយបានជាបងមករកអូនដល់បីអូនទទួលបានធ្វើជាប្តីជំនួសពួកគឺវាជាការល្អហើយដែលបងប្រុសម្នាក់នេះប្រមទទួលឯងដើម្បីយកមកថែរក្សាជំនួសពួកគឺឯងត្រូវបងប្រុសហើយបងឯណាបានទៅ
Been about time that we're going away. Been about time, it's a whole nother day.